សួស្តីអ្នកនរគ្នាវីដេអូនេះខ្ញុំបង្ហាញពីការ install Open VPN ជាមួយនឹង VPS ហើយ VPS ដែលខ្ញុំប្រើប្រាស់គឺនៅក្នុង VPS Volter ដោយសារតែវីដេអូមុនខ្ញុំធ្លាប់បង្ហាញអំពីការបង្កើត VPS ជាមួយនឹង WireGuard ប៉ុន្តែវាមានលក្ខណៈពិបាកខ្លះសម្រាប់បងប្អូនយើងដែលគាត់អត់សូវចេះអញ្ចឹងណាអញ្ចឹងសម្រាប់ការបង្កើត VPS ជាមួយនឹង Open VPN វាមានភាពងាយស្រួលជាង WireGuardជាដំបូងយើងត្រូវតែមាន account volter ហើយបន្ទាប់មកយើងធ្វើការបង្កើតជាមួយនឹង server មួយទៅអ្នកនរគ្នាអាចចុចតាមវីដេអូដែលខ្ញុំបង្ហាញហ្នឹងកន្លែងប្រភេទគឺខ្ញុំយកប្រភេទ cloud compute ហើយជាប្រភេទលក្ខណៈ share cpu ទេបន្ទាប់មកទៀតយើងជ្រើសរើសយក location អញ្ចឹងឧទាហរណ៍យើងចង់យក location នៅ VPS យើងនៅអាមេរិកអញ្ចឹងយើងយកអាមេរិកទៅហើយរត់មួយណាដែលយើងចង់បានអញ្ចឹងណាបន្ទាប់មកទៀតតកតងជាមួយនឹង application គឺយើងចុចកន្លែងហ្នឹងហើយយើងជ្រើសរើសយក Visual Private Network អញ្ចឹងពេលដែលយើងជ្រើសរើសយកកន្លែងហ្នឹងយើងអាចមានជម្រើសជាច្រើនប៉ុន្តែខ្ញុំបង្ហាញក្នុងវីដេអូនេះគឺ Open VPN ខ្ញុំ select Open VPN មកហើយបន្ទាប់មកទៀតគឺប្រភេទគម្រោងគឺយើងយក $6ក្នុងមួយខែអញ្ចឹងយើងចុចកន្លែងហ្នឹងទៅហើយយើងឃើញ$7ដោយសារតែវាជាប់ជាមួយនឹង auto backup អញ្ចឹងយើងអាចធ្វើការបិទវាទៅដើម្បីចំណេញបាន$1អញ្ចឹងណាអញ្ចឹង server របស់យើងគឺមួយខែ$6ពេលដែលយើងបង្កើតហើយកន្លែងខាងក្រោមនេះយើងដាក់ឈ្មោះ server របស់យើងទៅ VPS server ហើយយើងចុច deploy មកបន្ទាប់ពីបានហើយយើងនឹងទទួលបានជាមួយនឹង VPS server ក៏ដូចជា open VPN ដែលវាធ្វើការដំឡើងឲ្យយើងស្រាប់តែយើងមិនចាំបាច់ធ្វើការ remote អីញ៉ៃៗទេហើយផ្នែកខាងក្រោមនេះគឺជាព័ត៌មាន username ក៏ដូចជា password ដែលយើងត្រូវយកមកដាក់ជាមួយនឹងកម្មវិធី Open VPN អញ្ចឹងណាបន្ទាប់មកទៀតយើងធ្វើការបើកជាមួយនឹង IP server របស់យើងយើងបើកទៅហើយកន្លែងនេះយើងចុចតាមអ្វីដែលខ្ញុំបង្ហាញមកបន្ទាប់មកទៀតវាឲ្យយើងធ្វើការបំពេញជាមួយនឹង username password អញ្ចឹង username password ហ្នឹងគឺកន្លែងនេះ Open VPN ហើយនឹង password ហ្នឹងអញ្ចឹងយើងយកមកដាក់មកដើម្បី log ចូល server របស់យើងហើយពេលដែលយើង log ចូល server របស់យើងគឺយើងអាចធ្វើការ download ជាមួយនឹង file config ពេលដែលយើង log in ហើយគឺវាបង្ហាញកន្លែងនេះខាងលើហ្នឹងគឺកម្មវិធី Open VPN ហើយខាងក្រោមនេះគឺតាក់ទងជាមួយនឹង file config profile របស់យើងអញ្ចឹងយើងធ្វើការ download file config ហ្នឹងមកដើម្បីទុក import ចូលកម្មវិធី Open VPN សម្រាប់កម្មវិធី Open VPN Windows client យើងអាច download នៅក្នុង server នឹងក៏បានឬក៏យើង search Google ទៅក៏បានដែរបើសិនអ្នកនរគ្នា download ពី VPS server របស់យើងអត់បានយើងអាចចូល website official របស់ Open VPN ទៅហើយយើង download កម្មវិធីហ្នឹងយកមកដាក់នៅក្នុង Windows របស់យើងពេលដែលយើង download ហើយយើងធ្វើការតឡើងជាមួយនឹងកម្មវិធី Open VPN ចឹងវីដេអូនេះខ្ញុំបង្ហាញជាមួយនឹងការដាក់កម្មវិធី Open VPN កណិតជាមួយនឹង VPS server របស់យើងនៅក្នុង Windows របស់យើងអញ្ចឹងពេលដែលយើង install ចប់វាលុបផ្ទាំងបែបនេះហើយយើងចុច agree មកហើយកន្លែង upload file កន្លែងនេះណា upload file ហ្នឹងយើងធ្វើការទៅស្វែងរក browse ទៅរក file config ដែលយើងបានធ្វើការ download ហ្នឹងហើយយើងចុច save password បន្ទាប់មកយើងទៅ copy password នៅក្នុង VPS server របស់យើងបន្ទាប់មកទៀតយើង pass មកហើយយើងចុច connect បន្ទាប់ពីចុច connect មកវាលុបបៃតងបែបនេះហើយវាលុបអក្សរថា connected អញ្ចឹងមានន័យថាកម្មវិធី Open VPN នៅលើ Windows របស់យើងធ្វើការ connect ជាមួយនឹង VPS server របស់យើងហើយកន្លែង tray 3នេះគឺជាកន្លែង setting យើងអាចចុចចូលទៅមើលទៅថាយើងចង់កំណត់ setting កម្មវិធីរបស់យើងនឹងបែបម៉េចហើយសម្រាប់ Open VPN យើងអាចធ្វើការកំណត់ start up Windows មកឲ្យវាបើកកម្មវិធី Open VPN ហើយឲ្យវា connect auto តែម្ដងអញ្ចឹងកន្លែង setting នេះអ្នកនរគ្នាអាចកំណត់ដោយខ្លួនឯងបានតាមចំណង់ចំណូលចិត្តចឹងណាចំពោះខ្ញុំគឺអ្វីដែលសំខាន់កំណត់ឲ្យវា auto start up ពេលដែលយើងបើក Windows ហើយវា connect ពណ៌បៃតងបែបហ្នឹងហើយយើងចូលទៅកាន់ Chrome យើង
ឆែកទៅលើ IP របស់យើងថាត្រូវអត់អញ្ចឹងនេះ IP វាត្រូវជាមួយនឹង server ដែលយើងបានធ្វើការបង្កើតហ្នឹងអញ្ចឹងវាត្រូវជាមួយគ្នាអូខេអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេអរគុណជួបគ្នានៅវីដេអូក្រោយបាយបាយ